ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ8កើតខែមិញឆ្នាំកុលឯកសកពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសៅរ៍ទី1ខែកុម្ភៈគ្រិស្តសករាជ2020ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយការវិលត្រឡប់មកនេះគឺអត់មានអ្វីក្រៅអំពីព្រះធម៌ទេហើយហេតុអ្វីបានតែខ្ញុំមកជួបបងប្អូនមិនមានអ្វីក្រៅអំពីធម៌ខ្ញុំមានជំនឿច្បាស់ថាប្រហែលជាព្រះធម៌នេះគឺជាត្រីវិស័យមួយប្រហែលជាព្រះធម៌នេះគឺជាមគ្គាមួយជាកញ្ចក់មួយសម្រាប់ឆ្លុះបញ្ចាំងបញ្ជាក់នៅរាល់ទង្វើរបស់ខ្មែរពោលគឺទង្វើរបស់ស្ដេចខ្មែរពោលគឺទង្វើរបស់មេខ្មែរណាហើយចុះកំបាច់រៃរ៉ាប់ច្រើនពេកអីតាមបទព្រះគម្ពីរចាប់ពីភាគ1ទៅដល់13ហៅថាវិន័យបិដក214ទៅដល់77 78ហៅថាព្រះសុត្តន្តបិដក279ឡើងទៅដល់110ពោលគឺព្រះអភិធម្មបិដកព្រះធម៌ទាំងអស់ហ្នឹងសិតសឹងតែជាអ្នកមេគានាំមកធ្វើឲ្យមនុស្សសត្វលោកប្រកបទៅដោយការរស់នៅគឺមានមេត្តានេះព្រះធម៌ក៏ប៉ុន្តែយើងមានព្រះសង្ឃបួសហើយមែនហើយនៅស្រុកខ្មែរច្រើនជាបណ្ឌិតប្រមាណ70,000អង្គបើនិយាយអំពីវត្តច្រើនរហូតទៅដល់រាប់ពាន់វត្តក៏ប៉ុន្តែណាតែណារកបកលអ្នកសំដែងធម៌ដែលហៅថាពហុសោតរកសង្ឃដែលប្រកបទៅដោយលុះមិនមាននៅក្នុងអំណាចអកតេគឺអត់មានទេចឹងហើយព្រោះប្រសិនបើមេនេះគ្មានមេត្តាក្តីមានសេហមនីជាដើមប្រសិនបើហ៊ុនសែននេះគ្មានមេត្តាក្តីក៏គ្មានអ្នកណាពោលក៏គ្មានអ្នកណាប្រាប់សូម្បីតែវិទ្យុអាស៊ីសេរី VOA ហើយ Cambodia Daily វិទ្យុបារាំងក៏អត់និយាយដែរគឺនៅតែរិះគន់គ្នាទៅវិញទៅមកតែបរិះគន់ហើយប្រាប់ផ្លូវបង្ហាញផ្លូវនោះគឺមិនអីទេចឹងមែនប្រហែលជាមកអំពីកម្រិតការសិក្សារបស់ខ្មែរហ្នឹងគឺមិនដល់កម្រិតបានតែខ្មែរហ្នឹងរកថ្នាំមកព្យាបាលជំងឺមិនមានថ្មីថ្មីនៅលើពិភពលោកគ្មានអ្នកណាម្នាក់ដែលថាមិនដឹងទេ
បើក្មេងនៅក្នុងផ្ទៃចាប់បដិសន្ធិពី6ថ្ងៃរហូតដល់9ខែ10ថ្ងៃក៏គេនឹងដឹងដែរក៏គាត់នឹងដឹងដែរបើនិយាយអំពីមេខ្មែរមានសិហមនីដែលគ្មានមេតាមានមេខ្មែរហ៊ុនសែនគឺគ្មានមេតាខ្ញុំនិយាយឲ្យស្អាតទៅចុះខ្ញុំជឿជាក់ថាប្រសិនបើសិហមនីនេះគឺជាមេរបស់ខ្មែរសិហមនីនេះពិតជាមានមេត្តាធម៌ហើយខ្ញុំជឿជាក់ថាប្រសិនបើហ៊ុនសែននេះគឺជាមេរបស់ខ្មែរពិតខ្ញុំជឿជាក់ថាហ៊ុនសែននេះគឺពិតជាមានមេត្តាឥឡូវនេះយើងយកធម៌មេត្តាដែលពិភពលោកគេមានចិត្តមេត្តាចំពោះមនុស្សដោយឥតរើសថាសាសនានោះក្រឡេកមើលចុះជន់ចិត្តស្បែកសមិនមែនដោយស្ដេចខ្មែរមិនមែនដោយមេខ្មែរហើយក៏មិនដោយសង្ឃខ្មែរមួយចំនួនធំនៅស្រុកខ្មែរចឹងព្រះធម៌ដែលលើកមកពាក្យថាមេត្តាតាមបទព្រះគម្ពីរច្រើនអន្លើណាស់ខ្ញុំបានប្រាប់ហើយប្រែសក្តីនៃណាស់ទេណាប្រែសក្តីនៃថាមេត្រីស្ដេចខ្មែរមេខ្មែរមានឬបើតាមស្ដាប់មានតែកលឫស្សីមានតែវាយបំបែកថ្មិញមានតែសម្លាប់ឲ្យអស់200 300អ្នកនៅផ្លូវវែងស្រេងដូចជាសពថ្ងៃនេះហ៊ុនសែនស្រណោះណាស់កូនសិស្សដែលគាត់បាននៅសិក្សានៅទីក្រុងណាស់ទេណាហ្វុងជូហើយកូនសិស្សនោះធម្មតាទេកន្លែងណាកើតវិបត្តិក៏លើយកហើយគ្នាគាត់គឺតែតែគិតនឹកដល់ក្រុមគ្រួសារផ្ទុយទៅវិញមេថ្មិលមេអមនុស្សធម៌មេអសិលធម៌ថាឲ្យនៅរួមសុខរួមទុក្ខជាមួយនឹងចិនទៅអពុទ្ធោរងាយ៉ាងណាអលោកម្ដាយអលោកឪពុកកាលបើអបោនដិនកាលបើបោះបង់យ៉ាងហ្នឹងកូនរងាយ៉ាងណានេះហើយខ្មែរនៅតែមិនស្គាល់ដឹងថាថ្មិលមេត្រីមេនេះមិនមានទេសេចក្តីរាប់រកមេនេះមិនមានទេសេចក្តីរាប់អានគ្នាមេនេះមិនមានទេសេចក្តីប្រណីមិនមានទេបំណងចង់ឲ្យអ្នកដតីបានសេចក្តីសុខមេនេះមិនមានទេចម្រើនដោយខ្លួនដែរមេនេះមិនមានទេឲ្យតែអញឆ្ងាញ់ឲ្យតែគេសែងអញឲ្យតែគេថាអញស្ដាច់ឲ្យតែគេថាអញមេងាប់ទៅណាងាប់ទៅពួកអ្នកឯងគ្រប់គ្នាមិនខុសអីមិនខុសអីបាត់ព្រះកម្ពីពីរស់ណាស់ក្នុងមង្គលលដ្ឋទីបនីប្រែលោកស្ដីអំពីអ្នកទាំងឡាយដែលចិញ្ចឹមសត្វខ្លាខ្មែរដែលមិនដឹងជ្រុំជ្រែងគាំទ្រសិហមនីហសិហមនីដូចជាសត្វខ្លាខ្មែរមិនដឹងលើកឡើងដំកើងហ៊ុនសែនដូចជាសត្វខ្លាខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាមិនដឹងដូចជាស្ដេចសង្ឃស្រុកខ្មែរជ្រុំជ្រែងគឺមិនខុសអីដូចជាសត្វខ្លាកាត់សេចក្តីឲ្យខ្លីព្រោះអត់មានឱកាសបញ្យលបានន័យថាសត្វខ្លាកាលបើវាងាប់ហើយបើសិនជាមានបកលណាទៅប្រោទៅសណ្ដោឲ្យវារស់
កាលវារស់ហើយវាអត់ដឹងថាវាងាប់ទីណាអញ្ចឹងវាទៅជាកើតសេចក្តីខឹងក្រោតទៅវិញថាមកអំពីអ្នកឯងគ្រប់គ្នាសម្លាប់នេះជើងគម្ពីរមង្គលដ្ឋទីបនីប្រែដែលព្រះចិនស្រីត្រង់បានត្រាស់សម្ដែងយ៉ាងដូចនេះឯងយ៉ាងណាមិញសិហមនីបានធ្វើស្ដេចព្រោះអ្នកជ្រុំជ្រែងហើយស្ដេចសិហមនីនេះដែលមានចិត្តនឹកគិតដល់អ្នកដតីដែលរងគ្រោះឬហ៊ុនសែននេះគឺជាសត្វខ្លាដែលអ្នកផងទាំងឡាយជ្រុំជ្រែងឲ្យរស់ហើយឲ្យល្អហើយសួរថាតើហ៊ុនសែននេះដែលគិតដល់អ្នកដតីទេសូមបីតែក្មួយស្រីម្នាក់គាត់បានដាក់ជាបទសំណួរហើយទៅតាមលក្ខណៈរបស់ស្ត្រីសភាពរៀបសារស្រាប់តែហ៊ុនសែនសម្ដីហាមកវិញច្រឡើសបើច្រឡងខាមប្រៀបបានដូចជាក្មេងដែលមានតែខោហើយអត់អាវលេងហឹងណាស់តែណាលេងអាចគោលេងអាចក្របីលេងផុកនេះគឺជាហ៊ុនសែនដែលខ្ញុំថាមេនេះគឺមិនមែនជាមេរបស់ខ្មែរទេគឺមេនេះគឺសម្រាប់តែសម្រាប់ខ្មែរនេះគឺរឿងពិតសច្ចៈធម៌សុទ្ធអត់មានបំលែងអត់មានបំភ្លើអត់មានបំភ្លៃទេខ្ញុំលើកមកហើយរាយរាប់ណាស់តែណាស់ទាំងអស់ហើយមិនត្រឹមតែប៉ុណ្ណោះទេបើបងប្អូនគ្រប់គ្នាមិនព្រមចង់ដឹងដោយយ៉ាងក5កហ៊ុនសែនចុះហត្ថលេខាឲ្យខ្មែរស្លាប់ចិត្តសឹងតែដល់លៀនថែមទៀតផងសប្ដថ្ងៃក្រុងភ្នំពេញស្រុកខ្មែរមួយឆ្នាំ8000អ្នកក្រណាស្លាប់ក្នុងគ្រោះថ្នាក់នេះហើយមកអំពីបំណងនិងមហិច្ឆតារបស់មេចិត្តខ្មៅមេសិហមនីក៏ជាចិត្តខ្មៅមេហ៊ុនសែនក៏ជាចិត្តខ្មៅដូច្នេះសេចក្តីប្រណីបំណងចង់ឲ្យអ្នកដតីមានសេចក្តីសុខនិងបានមកអំពីណាសេចក្តីចម្រើនដោយខ្លួនគឺមិនបានគិតដល់អ្នកទាំងអស់គ្នានោះទេដូច្នេះមានមេត្តាអ្នកទាំងពីរនិងបរិវារនេះគឺមិនមានទេផ្សាយមេត្តាថាខ្ញុំចង់បានសុខស្ងប់យ៉ាងណាមិញសូមឲ្យសពសត្វទាំងឡាយបានសុខស្ងប់ដោយខ្ញុំផងដែរផ្ទុយទៅវិញអ្នកទាំងអស់គ្នានេះផុសតាំងសិស្សដែលគ្នានៅទីក្រុងនោះដែលកំពុងតែត្រូវគ្រោះកាចបើទោះបីតែមិនមានជំងឺដំកាត់ទៅរដ្ឋបាលសពសារពាំងកាយរបស់គាត់យ៉ាងណាក៏ដោយចុះក៏ប៉ុន្តែភាពព្រួយភ័យមនុស្សពធជនណាទេណាតែងតែគិតតែងតែលំបាកតែងតែនឿយណាយក្នុងទឹកបតីថែមទាំងមេគ្មានមេតាចេះដឹងសូម្បីតែខ្លួនឯងគេគ្រាន់តែដាក់សំណួរណាទេណានិយាយត្រឡប់មកវិញសិតតែនាងឯងក្មួយឯងនឹងមានអ្នកឈឺហើយនៅចុះមេអីមេយ៉ាងហ្នឹងអពុទ្ធោរងាណាស់ខ្មែរអភ័ព្វប៉ះមេហាក់ដូចជាមេខ្លាខ្មែរអភ័ព្វប៉ះស្ដាច់ដូចជាស្ដេចសឹងបានខាំងខំសម្លាប់ក្រឡេកមើលចុះអន្តរជាតិគេប្រឹងប្រែងជួយខ្មែរនេះហើយដែលខ្ញុំថាបកលពៀលអសប្បរោះវាមានកំណត់គិតចង់តែឲ្យសុខខ្លួនវាទេព្រះកម្ពីបានពោលហើយខ្ញុំចង់បានសុខស្ងប់យ៉ាងណាមិញសូមឲ្យសពសត្វយើងអាចនិយាយថាសូមឲ្យរះខ្ញុំបានសក្តីសុខស្ងប់ដោយខ្ញុំដែលកំពុងបានសុខស្ងប់ដែរផ្ទុយទៅវិញអត់ទេហើយយ៉ាងណាក៏យ៉ាងនោះទៅនៅរួមសុខរួមទុក្ខទៅបើចុះឋានរុបើក្រពើស៊ីខ្លាខំអ្នកឯងក៏
ក៏សប្បាយទទួលភាពក្រពើស៊ីខ្លាខាំនោះទៅដោយខ្ញុំចង់បាននោះដែរទៅអត់មែនទេបើសិនជាមានយ៉ាងហ្នឹងគេមិនចេះទេសិហមុនីអើយបើសែនឯងមានប៉ុណ្ណឹងសែនឯងក៏គេមិនចេះដែរព្រះធរព្រះធរក៏មិនបញ្ចាំងទៅកាន់បកលអ្នកប្រព្រឹត្តដែរតែនេះហើយខ្ញុំលើកសាច់ធរសុទ្ធមួយម៉ាត់សិនមានភិក្ខុមួយរូបទទួលសួរអង្គប្រជញ្ញស្រីបើពិតព្រះអង្គដ៏ចម្រើនចុះហេតុអ្វីកាលពីដើមឡើយសិក្ខាច្បាប់របស់ព្រះអង្គដាក់បញ្ញត្តិទៅលើភិក្ខុទាំងឡាយតិចណាស់ចុះហេតុអ្វីបានតែអរិយសាវកទាំងអស់នោះបានត្រាស់ឬក៏ថាបានសម្រេចជាព្រះអរហន្តច្រើនចុះនៅពេលឥឡូវនេះហេតុអ្វីបានតែវិន័យក៏កាន់តែច្រើនហេតុអ្វីបានតែអ្នកសម្រេចធម៌ជាន់ខ្ពស់ក៏កាន់តែតិចมันខុសអីដោយទាំងវើរបស់សៃហមនីដែលធ្វើมันខុសអីដោយជាទាំងវើរបស់ហ៊ុនសែនដែលធ្វើទាំងអស់នេះមិនមែនកំហុសតែហ៊ុនសែនទេទាំងអស់នេះគឺមិនមែនកំហុសតែសៃហមនីទេតាមជើងព្រះកម្ពីលោកសំដែងច្បាស់ច្បាស់ណាស់បកលខូចបកលខូចបកលអាក្រក់បើមិនមែនអ្នកជ្រុំជ្រែងបកលខូចនោះគឺខូចមិនបានទេបកលអាក្រក់បើមិនមែនអ្នកជ្រុំជ្រែងក៏បកលអាក្រក់នោះប្រព្រឹត្តមិនកើតដែរនេះព្រះធម៌សុទ្ធនេះបើសិនជាខ្ញុំនិយាយថាបើល្ងង់កំខឹងកំអាក់អន់ចិត្តឲ្យសោះពីព្រោះល្ងង់មែនតង្វើរបស់បកលធ្វើអាក្រក់ហើយក៏នៅតែមិនដឹងសង្ឃខ្មែរក៏មិនដឹងបានតែត្រឹមឆាន់បាយអ្នកស្រុកប្រមាណអស់ទាំងបាវអស់ទាំងចង្រុកតង្វើរបស់បកលអាក្រក់ហើយយើងបានឃើញនៅអ្នកមានមេត្តាធម៌ស្បែកសឬក៏ស្បែកខ្មៅមែនតែសន្តានចិត្តរបស់គេបរិសុទ្ធណាស់គេមានសក្តិសន្តោសសក្តិអណិតណាស់តែផ្ទុយទៅវិញមេខ្មែរមានមិនមានមេត្តានេះទេដែលខ្ញុំពោលនោះគឺគួរណាស់ខ្មាស់គូណាស់អៀនហើយសិក្សាអំពីតង្វើដែលគេមានមេត្តាក្នុងសន្តានរបស់ពួកគេយ៉ាងច្រើនចំពោះចិត្តគេឥឡូវនេះគេទៅដឹកអស់ហើយសូមបីតែជន់ចិត្តថៃសូមបីតែជន់ចិត្តអាមេរិកកូរ៉េខាងត្បូងហើយមានជន់ចិត្តដតីដូចជាបារាំងសហរដ្ឋអាមេរិកអាមេរិកិនបាននេះថាគេធ្វើដំណើរទៅយកប្រជាជនគេអស់ហើយពីព្រោះគេដឹងអំពីសុខុមាលភាពពីព្រោះគេមានមេត្តាចឹងហើយដែលខ្ញុំនិយាយថាថ្មិលថ្មិលណាស់ទេណាអត់មានខុសទេពីព្រោះចិត្តខូខូចិត្តអាសាបរោះគឺចិត្តអញ្ចឹងគឺព្រះកម្ពីសំដែងខ្ញុំប្រាប់ហើយមានកលថាទីពនីប៉ុណ្ណឹងហើយនៅតែខ្មែរល្ងងនៅតែលើកដំកើងបកលដែលជាអាសាបរោះនាំខ្មែរឲ្យធ្លាក់ចុះទៅក្នុងគ្រោះកាចរកអ្នកពោលរកអ្នកសំដែងរកអ្នកថ្លែងអ្នកប្រាប់ក៏អត់បាននេះគឺកំហុសដែលខ្ញុំប្រាប់ហើយថាមកអំពីយើងគ្រប់គ្នាហ្នឹងមិនព្រមកែប្រែល្ងងល្ងឹតរកអីប្រៀបមិនបានចឹងហើយទៅពិបត្តិនេះវាចេះតែបន្តបន្តទៅតាមបទព្រះគម្ពីរលោកសំដែងណាស់តែណាស់ទូអវិជ្ជាជាទាំងវើនាំមកនៅសេចក្តីទុកមានទុកឬព្រមទទួលឬ
វិជាជាទាំងវើនាំមកនោះសក្តិសុខកុសលាធម្មជាសុខអកុសលាធម្មជាសក្តិຕົកខ្មែរកំពុងតែស្ពីធូននេះច្រើនជាបន្តិចពេកណាស់នេះនិយាយអំពីមេត្តាអត់មានទេអត់មានទេមេត្តានេះបើយើងនិយាយណាស់តែណាជាធម៌សំខាន់មួយក្នុងលោកឬក៏ក្នុងសង្គមពិភពលោកសត្វផ្កាលោកក៏បានមេត្តាកាយកម្មព្រះគម្ពីរសម្ដែងច្បាស់ណាស់មេត្តាវិច័យកម្មសឹងតែគ្រប់គម្ពីរទាំងអស់ក៏ប៉ុន្តែមកអំពីអ្វីមកអំពីទង្វើអាក្រក់គឺមិនចង់សិក្សាទេខ្ញុំលើកឧបមាសិនមនុស្សឆ្កួតបើកាលណាវេជ្ជបណ្ឌិតប្រាប់ថាលេបថ្នាំនេះបាត់ឆ្កួតគឺវាអត់ព្រមលេបថ្នាំទេពីព្រោះថាវាដឹងថាឆ្កួតគឺសបាយអញ្ចឹងថ្នាំដែលវាយល់ថាឆ្កួតសបាយហ្នឹងសុខថាបកលអ្នកឆ្កួតហ្នឹងចង់លេបថ្នាំឬអត់ទេយ៉ាងណាមិញដូចជាសិហមនីប្រៀបបានដូចជាមនុស្សឆ្កួតធម្មតាទេពាក្យថាឆ្កួតកាលណាប្រព្រឹត្តគ្មានមេត្តាធម៌មានមេត្តាកាយកម្មប្រកបដោយទុច្ចរិតមានមេត្តាវចីកម្មប្រកបដោយទុច្ចរិតមានបានន័យថាមេត្តាមនោកម្មប្រកបដោយទុច្ចរិតវាអត់មានមេត្តាកាយកម្មឯណាវាអត់មានមេត្តាវចីកម្មឯណាមេវាអត់មានមេត្តាមនោកម្មឯណាវាមានតែទង្វើទុច្ចរិតហើយទុច្ចរិតនេះព្រះចិនស្រីលោកត្រាស់សម្ដែងច្បាស់ថាវាជាផ្លូវនាំមកនៅកងនៃសេចក្តីទុក្ខអកុសលអពមង្គលកើតក្នុងទីនោះដោយជាខ្មែរកំពុងកើតនេះហើយដែលខ្ញុំនិយាយថាមេត្តានេះជាធម៌សំខាន់មួយក្នុងលោកប្រកបដោយមេត្តាកាយកម្មมันមានទេប្រកបទៅដោយមេត្តាវិជ័យកម្មអ្នកទាំងពីរនេះมันមានទេប្រកបទៅដោយមេត្តាមនោកម្មអ្នកទាំងពីរនេះมันមានទេសាជាថ្មីដើម្បីកុំឲ្យច្រឡំមានឯណាបើសិហមនីចុះហត្ថលេខាសម្រាប់ខ្មែរប្រមាណជាងកន្លះនគរហ៊ុនសែនរំលែងមនសិការសន្តានចិត្តបេះដូងដែលលោកមានគំនិតគិតថាផ្លាស់ប្ដូរប្រកបទៅដោយសន្តិវិធីផ្ទុយទៅវិញថ្មិលទាំងពីរនិងបរិវារបានធ្វើបាបធ្វើទុកធ្វើទោសធ្វើទរណកម្មនេះហើយដែលខ្ញុំលើកថាមកថាថ្មិលគឺយ៉ាងដូចនេះឯងថ្ងៃអបោសុតណាស់តែណាការលើកឡើងតាមសាច់ធោសុតអត់មានបំភ្លឺអត់មានបំភ្លៃអត់មានបំប៉ោងហើយអត់មានពោលយ៉ាងណាទេគឺបកលណាបាននិយាយឲ្យស្រួលស្ដាប់ផ្លែចេញម្នឹងបន្តិចក៏បានដែរមនុស្សយើងណាស់តែណាបានន័យថាមនុស្សប្រែតកុំអាក់អន់ចិត្តណាស់តែណាមនុស្សអ្នកទាំងអស់គ្នាដែលគ្មានធម៌គឺមនុស្សតិរិឆាណោនិងណរិយកោចុះប្រសិយហមនីមិនមានធម៌សោះបើហ៊ុនសែនមិនមានធម៌សោះបរិវារមិនមានធម៌សោះព្រមទទួលថានេះគឺជាតិរិឆានឬព្រមទទួលថានេះគឺជាប្រែតឬព្រមទទួលថានេះគឺជានរកឬនេះគឺសាច់ធម៌សុទ្ធអត់មានបំលើសបំភ្លឺបំភ្លៃបំប៉ោងត្រង់ណាទេការអត្ថាធិប្បាយស្រាយបំភ្លឺមួយបាត់ចាប់យកតែបាត់ថាមេត្តានេះដោយយល់ទៅតាមការពេលវេលាមានកំណត់ខ្ញុំព្រះករណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនបាទ